khi mình là rong ta sợ bay đi chơi là về bàn kỳ bằng cách để cho thầm triệt chăng hay mình đang tiện nghe xưa vì thà một rập bàn như vậy ai xưa tầm lắp khi mình rồi mình hát tàu lên phòng cắt chơi ấy tiện để bị buồn Xuân Rà Vì, ai dụng một phần chân nám trên nhạc sở ở rút nước đồng bọn tư sở cho phòng một chiếc trọng bọn bảo khó bảo bò trên nhạc bó rập tế đất phân nhu đôi nhạc phùm đồ tế tiết đại. Robot đặc biệt như này, ai ở phụ kế từ tổ ban cầm rái chưa một chung chất vì mình rất khăn mùi thường ngày. Nâng bàn phát đô vì nẹ bóng phản sản phẩy nâng bởi chờ, mốc cho nẹ thả ra xa vinh. Đồng bọn tên sẽ cho thông một chiếc trọng bọn thất nơi khăn nông không trọng bọn sắp phân nông sử dụng chốt nâng ô chiên chiếc kỳ rì rôm khát cầm phùng sử dụng. Đồng bọn này, miễn phát tây đây mở rơi học xa mùi hệ tá, miễn phùm chung môn phạm buồn, nâng miễn phát chế bọn phạm chia phạm phí rơi mà phê ក្រោយឆ្នាំ1979តំបន់នេះស្ថិតនៅជាតំបន់ប្រទៀងប្រទុងគ្នារវាងគូហ៊ីនរដ្ឋាភិបាលនិងគូហ៊ីនខ្មែរក្រហមហេតុនេះហើយប្រជាជនមួយចំនួនត្រូវបង្ខំចិត្តទៅរស់នៅតំបន់ត្រែងត្រយ៉ឹងចម្ងាយប្រមាណជា25គីឡូម៉ែត្រពីសហគមន៍តំបន់នេះសង្គ្រាមស៊ីវិលបានបញ្ចប់សពគ្រប់នៅឆ្នាំ1975ហើយប្រជាជនក៏បានមករស់នៅទីនេះវិញ មុនប្រកាសនឹងក្រោយប្រកាសគឺវាមានការខកគ្នាបាទកាលពីដើមនៅឃុំខ្ញុំគឺថាវាមកលបសំខាន់គឺកាត់ព្រៃឈើនឹងតែម្ដងឃើញនឹងដុតខ្ជុំហើយទូទាំងឃុំនឹងយើងមានឡតតដល់ទៅជាង200ឡតែក្រោយការប្រកាសសហគមន៍តំបន់ការពារក៏ដូចជាសហគមន៍ទេសចរធម្មជាតិហ្នឹងយើងបានកាត់បន្ថយបាទកាត់ថយការកាប់ព្រៃឈើការលើងទៅរកកាប់បបាញ់សត្វហ្នឹងគឺកាត់បន្ថយបាទច្រើនមែនតើឲ្យ ឈានមកដល់រូតសពថ្ងៃនេះគឺវាអាចឈានទៅអត់មានដល់ស្រុងបាទចាប់តាំងពីឆ្នាំ2008ដោយមានការគ្រប់គ្រងពីក្រសួងបរិស្ថាននិងអាជ្ញាធរដែនដីសហគមន៍ទេសចរធម្មជាតិចំបក់ត្រូវបានបង្កើតឡើងក្រោមការឧបត្ថម្ភពីអង្គការមនុស្សបៃតងនិងអង្គការផ្សេងៗទៀតដោយមានការចូលរួមពីប្រជាពលរដ្ឋនៅទីនោះយ៉ាងសកម្មផងដែរ អង្គការមនុស្សបៃតងជាអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកមួយដែលទទួលស្គាល់ជាផ្លូវការពីក្រសួងមហាផ្ទៃនៅឆ្នាំ2008និងបំពេញបេសកកម្មដោយផ្ដោតទៅលើការងារបរិស្ថានចំពោះការជួយទៅលើសហគមន៍ទេសចរចំណុចនេះអង្គការមានគោលនយោបាយរបស់ខ្លួនច្បាស់លាស់ទៅលើការការពារដើមឈើសត្វព្រៃនិងបង្កើតមុខរបរចិញ្ចឹមជីវិតជូនប្រជាសហគមន៍នៅទីនេះគឺយើងធ្វើការផ្សព្វផ្សាយអប់រំពី ចំណេះដឹងដែលតកតទៅនឹងបរិស្ថានទូទៅព្រោះថាទេសចរធម្មជាតិនេះគឺជាទេសចរមួយដែលត្រូវទ្រង់ដល់បរិស្ថានតែមិនមានបរិស្ថានល្អបាទហើយបន្តមកទៀតយើងទៅបង្កើតគណៈកម្មការពីព្រោះនៃទេសចរធម្មជាតិនេះជាគម្រោងមួយដែលគ្រប់គ្រងដោយសហគមន៍បាទខ្ញុំនេះគាត់ជួយសម្រួលដល់សហគមន៍ទេចំណែកការគ្រប់គ្រងទូទៅគឺនៅលើសហគមន៍បាទហើយយើងទៅកសាងសមត្ថភាពឲ្យគាត់មានសមត្ថភាពអាចធ្វើកិច្ចការបានដូចនឹងគាត់ ក្នុងចំណោមប្រជាជនទាំង720ម្ភៃគ្រួសារក្នុងឃុំចំណត់នេះគឺមានប្រជាជនចំនួនតែ180%ដែលបានបម្រើការងារនៅក្នុងសហគមន៍ទេសចរនេះដោយផ្ទាល់ក្នុងនោះពួកគេបានចែករំលែកថវិកាប្រមាណជា20%នៃកម្រៃដែលរកបានចូលទៅក្នុងកេសសន្សំរបស់សហគមន៍ បច្ចុប្បន្នសហគមន៍សន្សំប្រាក់បានចំនួន3,000ដុល្លារអាមេរិកហើយនៅក្នុងធនាគារប្រាក់ទាំងនោះសហគមន៍ទុកប្រើប្រាស់សម្រាប់ការជួសជុលហេដ្ឋារចនាសម្ព័ន្ធនៅក្នុងសហគមន៍និងជួយដល់គ្រួសារដែលមានជីវភាពក្រីក្របំផុតអ្នកនាំភ្ញៀវក្នុងស្រុកបានដើរតួនាទីយ៉ាងសំខាន់នៅទីនេះខ្ញុំសប្បាយរីករាយណាស់ពីព្រោះខ្ញុំពីមុនមកខ្ញុំមិនដែលធ្វើជាអ្នកនាំភ្ញៀវក្នុងការនិយាយឃើញភ្ញៀវច្រើនគឺខ្ញុំអៀនខ្មាស់ច
một thôi chỉ nặng nòng nhiều cứ khi ông miền rầm bài ri ri cứ chỉ mui bàn nhiều chỉ mui nhiều mà nâng rầm nhóm hạ đôi chỉ lên phơi lên khai mà bây giờ bọn xã hội cũng miền nẹt nòng nhiều phần màn chia đập nẹt còn tái đảm bảo chia tọp từ nâng cầm nát nhiều từ giờ cho nó cầm sàn nơi khăn nông đồng này xã hội cũng bản thuê cá bên hồ đá nẹt nòng nhiều khăn nông sông chỉ muốn sam sầm nẹt bản thảm tiền đòi miền cà chui pin nẹt chấm nến một vị ông cà một lúc bày tỏ chỉ tu tới phụ con miền mũi đại chi lẽ cả nãy sầm khăn bấm hót cứ phụ con chăng riền cứ phụ con tu con riền
ជាលក្ខណៈជាការថាជាការសិក្សាតាមរួនមិនបានខ្ពស់ប៉ុន្មានប៉ុន្តែពួកគាត់ចង់រៀនអ្វីដែលជាជំនាញដើម្បីការប្រកបមុខរបរជីវិតគាត់ក្នុងវិស័យទេសចរណ៍ហ្នឹង Nên nhóm chân chắc phía xa ông lì đồng bây này dưa cho mùi phía nhiều. Nhóm bàn nhô cho bác hầm bì đồng bòn nâng, một bì xa rạp ra dọc bây chớ, tức lạ bì bà vọt xinh xê nó không khôn nâng tèm đòn. Tức thật lẽ, chứ con này tiện tịnh một phật xa rạp phía phía chó đáy một căn tì nị. Phía một căn tì nị phía chân chỉ nhẹ ở rút nơi tì cổ nông phân phí, nâng chân một cầm sàn lời trong sạp bà đá, nâng ngay bốn chút xa rạp. ព្រោះឯងខ្ញុំគិតថានៅទីនេះមានទេសភាពស្អាតហើយនឹងជាបរិស្ថានក៏ល្អហើយនឹងទេសចរធម្មជាតិសហគមន៍ទេសចរធម្មជាតិចំបក់មកដល់ពេលនេះទទួលបានការជួយឧបត្ថម្ភពីអង្គការមនុស្សបៃតងនិងស្ថាប័នមាននីដើម្បីឲ្យដំណើរការងាររបស់ខ្លួនទទួលបានជោគជ័យ ប៉ុន្តែនៅពេលខាងមុខនេះអ្នកផ្ដល់ជំនួយទាំងនោះនឹងដកខ្លួនចេញដោយទុកឲ្យសហគមន៍ដំណើរការងារដោយខ្លួនឯងស្ថិតក្នុងស្ថានភាពនេះលោកទូចមនប្រធានសហគមន៍ទេសចរធម្មជាតិចំបក់បានរៀបរាប់ឲ្យដឹងយ៉ាងដូចនេះថាពេលណាដែលមនុស្សបៃតងដកទៅក្នុងនាមខ្ញុំប្រធានសហគមន៍ក៏ដូចជាសមាជិកទាំងអស់នៃគណៈកម្មការយើងក៏ដូចជាក្រុមនាំគ្នាក៏ដូចជាសមាគមស្ត្រី យើងនឹងយករ៉ុលអ្វីដែលជាទុនបំរុងបៃតងផ្ដល់ឲ្យជាពិសេសគឺការបង្កើនសមត្ថភាពបាទដែលយើងមានចំណេញខ្លះៗក្នុងការគ្រប់គ្រងតាំងពីការចាប់បដិសន្ធិមកហើយមួយទៀតខ្ញុំនឹងធ្វើការស្វះស្វែងរកដៃគូនៃការអភិវឌ្ឍដែលមានអង្គការជាតិអង្គការអន្តរជាតិជាពិសេសជាមួយនឹងក្រសួងទេសចរក្រសួងបរិស្ថានដែលជាដៃគូជិតបំផុតដើម្បីធ្វើការសហការពង្រឹង នឹងការលើកទឹកចិត្តដល់ប្រជាសហគមន៍យើងឲ្យមានការចលនារឹតតែខ្លាំងរឹតតែល្អជាងនេះតទៅទៀតបាទតំបន់ទេសចរធម្មជាតិចំបក់ត្រូវបានក្រសួងទេសចរចាត់ទុកជាតំបន់គម្រោងមួយដើម្បីឈានត្រូវការពង្រីកតំបន់ទេសចរធម្មជាតិផ្សេងៗទៀតនៅទូទាំងប្រទេសកម្ពុជា បច្ចុប្បន្ននៅទូទាំងប្រទេសមានតំបន់3សំខាន់ដែលពឹងផ្អែកលើសក្តានុពលធម្មជាតិដែលផ្សារភ្ជាប់ទៅនឹងវប្បធម៌ប្រពៃណីនិងការរស់នៅតំបន់នោះរួមមានតំបន់ភូមិភាគឦសានតំបន់ជុំវិញបឹងទន្លេសាបនិងតំបន់ឆ្នេរការបង្កើនតំបន់ទេសចរធម្មជាតិបានផ្ដល់នូវសារប្រយោជន៍យ៉ាងច្រើនទេសចរធម្មជាតិនេះគឺជាទេសចរមួយដែលអាចនឹងទាក់ទាញបានលើ កំណើនបន្ថែមនៃចំនួនទេសចរហើយនឹងធ្វើឲ្យអ្នកទេសចរនឹងមានឱកាសបានទៅទស្សនាច្រើនកន្លែងមិនគ្រាន់តែប្រាសាទអង្គរមិនគ្រាន់តែតំបន់ទេសចរសំខាន់ៗដែលយើងមានសពថ្ងៃទេប៉ុន្តែអ្នកទេសចរមានឱកាសទៅទស្សនាតំបន់ផ្សេងៗទៀតដូច្នេះហើយយើងអាចនឹងឃើញថាចំនួនទេសចរមិនប្រមូលផ្ដុំនៅតែក្នុងតំបន់ទីក្រុងតំបន់ប្រជុំជនតែមួយឬពីរឬបីទេគឺនឹងបំបែកទៅក្រុមទូទាំងប្រទេសទាំងអស់ហើយនេះដើម្បីពង្រីក បន្ថែមទៅក្នុងតំបន់ផ្សេងៗទៀតនៅទូទាំងប្រទេសបាទយើងបានរៀបចំជាមន្ត្រីបង្គោលគេហៅថាមន្ត្រីឧទ្ទិសនាមមន្ត្រីគ្រូបង្គោលយើងបានបើកវគ្គបង្រៀនដល់គ្រូបង្គោលគ្រប់ខេត្តក្រុងទាំងអស់ទាំង21បង្ខេត្តក្រុងនេះហើយគ្រូបង្គោលទាំងអស់នេះនឹងត្រឡប់ទៅតាមខេត្តក្រុងរបស់ខ្លួនឡើងវិញហើយនឹងលើកជាគម្រោងដើម្បីអភិវឌ្ឍទេសចរសហគមន៍នៅគ្រប់ខេត្តក្រុងទាំងអស់នៅទូទាំងប្រជានិយមកម្ពុជា តាមការឲ្យដឹងរបស់ក្រសួងទេសចរថានៅរយៈពេល 10 ឆ្នាំចុងក្រោយនេះអត្រាកំណើនជាមធ្យមប្រចាំឆ្នាំរបស់អ្នកទេសចរបរទេសមកកាន់កម្ពុជាមានពី 20 ទៅ 23% នៅឆ្នាំ 2006 មានអ្នកទេសចរអន្តរជាតិចំនួន 1,700,000នាក់ហើយគ្រាន់តែរយៈពេល 4 ខែក្នុងឆ្នាំ 2007 មានអ្នកទេសចរអន្តរជាតិមកកាន់កម្ពុជាចំនួនជាង 71,000នាក់ ហើយក្រសួងសង្កេតថា នឹងមានភ្ញៀវទេសចរអន្តរជាតិមកកម្ពុជាប្រមាណជា 2 លាននាក់សម្រាប់ឆ្នាំនេះ ដល់ឡៃនៅតំបន់ទេសចរធម្មជាតិចំបក់គិតមកដល់ឆ្នាំ 2006 កន្លងទៅនេះមានភ្ញៀវទេសចរជាង 13,000នាក់ ក្នុងភ្ញៀវទេសចរបរទេសជាង 400នាក់ បើប្រៀបធៀបទៅនឹងចំនួនភ្ញៀវទេសចរសរុបមកទស្សនាកម្ពុជាឃើញថា អ្នកមកទស្សនាតំបន់ទេសចរធម្មជាតិចំបក់នេះមានចំនួនតិចតួចនៅឡើយទេប៉ុន្តែតំបន់ទេសចរធម្មជាតិចំបក់នេះបានបង្ហាញឲ្យឃើញថាទេសចរធម្មជាតិជាឱកាសដ៏ល្អមួយសម្រាប់ការអភិវឌ្ឍវិស័យទេសចរនៅកម្ពុជា